ពាក្យនេះបងប្អូនភាគច្រើនអានមិន something ណា something ខុសហើយអូខេសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំនឹងយកការសន្ទនាភាសាអង់គ្លេសវគ្គ 2 មកបរៀនបងប្អូនដោយពីសប្តាហ៍មុនឬក៏វីដេអូឃ្លីបមុនបងប្អូនបានសិក្សាជាមួយខ្ញុំបាទទាក់ទងជាមួយនឹងការសន្ទនាភាសាអង់គ្លេសដែលយើងប្រើនៅក្នុងភោជនីយដ្ឋានថ្ងៃនេះយើងនឹងបន្តមកការសិក្សានៅក្នុងមេរៀននឹងជាបន្តទៀតហើយជាភាគ 2 ភាគបញ្ចប់នៅក្នុងការសន្ទនាក្នុងការរៀនបន្តពីវីដេអូឃ្លីបមុនណាបាទអូខេឥឡូវដើម្បីកុំឲ្យខាត់ពេលថាតើការសន្ទនាវគ្គ 2 នឹងតាក់ទងជាមួយនឹងអីគេខ្លះបងប្អូនមើលរៀនជាមួយខ្ញុំបាទតែម្ដងដូចតទៅបងប្អូនមើលចំណងជើងដាក់ថា at a restaurant ណា at a restaurant គឺនៅឯភោជនីយដ្ឋានគឺបន្តពីវីដេអូឃ្លីបមុនណា at a restaurant នៅឯភោជនីយដ្ឋានណាបងប្អូនអាពាក្យនេះដូចខ្ញុំបញ្ជាក់ក្នុងវីដេអូឃ្លីបមុនអញ្ចឹងអានេះយើងអាន restaurant ក៏បានយើងអាន restaurant ក៏បានអានបានដូចគ្នាប្រែថាភោជនីយដ្ឋានណាបងប្អូនអូខេអញ្ចឹង Mr. A លោក A គាត់និយាយថាម៉េចបងប្អូនគាត់និយាយថា let me see the menu what will we have to eat let me see the menu what will we have to eat អាពាក្យនេះយើងអាន menu ណា menu នឹងប្រែថាតារាងបញ្ជីរាយនាមមុខម្ហូបដែលយើងហៅថា menu ភាសាខ្មែរយើងទ្រលាប់ហៅកម្លាយមកពីពាក្យអង់គ្លេសនេះ menu កម្លាយទៅជាពាក្យបារាំងណាបងប្អូនខ្ញុំអត់ចេះបារាំងណាបងប្អូនគាត់ថាខ្មែរយើងទ្រលាប់អានថា menu មកពីពាក្យភាសាអង់គ្លេសថា menu ណាអាន menu មិនអាន menu ណាអាន menu នឹងប្រែថាបញ្ជីរាយនាមមុខម្ហូបណាបងប្អូនអញ្ចឹងអាពាក្យហ្នឹងយើងអាន menu ណា menu នឹងប្រែថាបញ្ជីរាយនាមមុខម្ហូបអូខេអញ្ចឹង let me នឹងប្រែថាខ្ញុំសូមណាខ្ញុំសូម C នឹងប្រែថាបើប្រែតាមពាក្យមានន័យថាឃើញណាប៉ុន្តែយើងប្រែថាសុំឃើញមិនសុំមើលណា C នឹងប្រែថាសុំមើល C នេះយើងប្រែបានទម្រង់ច្រើនបែបឧទាហរណ៍ថានរណាម្នាក់បញ្យល់ពីយើងបញ្យល់អីមួយពីយើងហើយគេសួរថា you see ណែ you see មានន័យថាមិនប្រែតែឯងឃើញប្រែតែឯងយល់ទេយើងប្រែថា yes I got it មានន័យបាទខ្ញុំយល់ហើយអូខេអញ្ចឹង let me see the menu what will we have to eat ប្រែថាអញ្ចឹងខ្ញុំសុំមើលបញ្ជីរាយនាមមុខម្ហូប what will we have to eat តើណាតើពួកយើងនឹងត្រូវញ៉ាំអី have to eat ណាពាក្យថា have to ស្មើពាក្យត្រូវណាត្រូវតែណាបងប្អូនត្រូវតែណាអូខេ what will we have to eat តើខ្ញុំនឹងត្រូវញ៉ាំអីនេះ what will we have to eat តើខ្ញុំនឹងត្រូវញ៉ាំអីអា will នេះគឺជាប្រយោគ future tense ណាប្រយោគ future tense អញ្ចឹងខ្ញុំសុំណា let me see the menu ឬក៏យើងប្រែថាអនុញ្ញាតឲ្យខ្ញុំមើលក៏បាន let me see the menu អនុញ្ញាតឲ្យខ្ញុំមើលបញ្ជីរាយនាមមុខម្ហូបឬក៏អនុញ្ញាតឲ្យខ្ញុំមើល menu បន្តិចបានទេតើខ្ញុំនឹងត្រូវញ៉ាំអី what will we have to eat តើខ្ញុំនឹងត្រូវញ៉ាំអីណាបងប្អូនបាទហើយបានគេសួរបន្តទៀតថាម៉េច do you like beef តើអ្នកឯងចូលចិត្តញ៉ាំសាច់គោទេ beef ពាក្យ beef នឹងប្រែថាចូលចិត្តញ៉ាំសាច់គោគេសួរគ្នាគេញ៉ាំនៅកន្លែងភោជនីយដ្ឋានណាឧទាហរណ៍ខ្ញុំហើយនឹងបុគ្គលមួយទៀតទៅញ៉ាំអីចឹងទៅហើយមានwaitress ឬក៏ waiter អ្នករត់តុមកសួរចឹងទៅយើងបើកមើល menu ហើយសួរគ្នាពីរអ្នកញ៉ាំឯងចូលចិត្តញ៉ាំសាច់គោឯង do you like beef តែឯងចូលចិត្តញ៉ាំសាច់គោឯងបាន B គេថា yes ណែ B គេថាម៉េច yes but I prefer chicken yes but I prefer chicken B គេថាម៉េចបាទចូលចិត្តតើ B គេចូលចិត្ត beef គេចូលចិត្តសាច់គោបាទខ្ញុំចូលចិត្តតើ but នេះគេថា but ប៉ុន្តែ I prefer chicken ប៉ុន្តែខ្ញុំចូលចិត្តមាន់ច្រើនជាង prefer ពាក្យ prefer ប្រែបានទម្រង់ច្រើនយ៉ាងណាបងប្អូនវាអាស្រ័យទៅលើ it depend on the sentences វាអាស្រ័យទៅលើប្រយោគprefer ប្រែថាផ្ដោតសំខាន់ទៅលើអីមួយក៏បាន
យើងប្រែថាចូលចិត្តក៏បានដែរដូចក្នុងទីនេះអត់មានប្រែថាខ្ញុំផ្ដោតសំខាន់ទេតែបើយើងប្រែថាផ្ដោតសំខាន់ក៏វាអត់សូវជាខុសណាស់ណាគាត់ថាប្រយោគដែលយើងត្រូវប្រែគឺ prefer ប្រែថាចូលចិត្ត Yes but I prefer chicken បាទខ្ញុំក៏ចូលចិត្តនេះ beef ខ្ញុំក៏ចូលចិត្តសាច់គោដែរប៉ុន្តែខ្ញុំ prefer ខ្ញុំចូលចិត្តមាន់ជាងខ្ញុំចូលចិត្តសាច់មាន់ជាង chicken សាច់មាន់ណាបងប្អូន chicken ហើយបាន A គឺសួរតទៀតណា A គឺសួរថា Would you like something to drink Would you like something to drink ដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងវីដេអូឃ្លីបមុនគឺកាលណាបងប្អូនដាក់ Would you like ស្មើពាក្យ Do you want ណា Do you want Would you like ស្មើពាក្យ Do you want ឬក៏ Do you need ណាបងប្អូនគេសួរថាម៉េចWould you like something to drink អាពាក្យនេះបងប្អូនពាក្យនេះបងប្អូនភាគច្រើនអានមិន something ណា something អាសំឡេង th ណាបងប្អូន th វាមានសំឡេងពីរបែបមិនថាខ្ញុំបកកែ phonetic symbol ឬក៏ខ្ញុំបកកែpronunciation ពីព្រោះខ្ញុំអានមួយចំនួនក៏ខុសដែរឃើញបងប្អូនខ្លះគាត់ comment ក្នុង TikTok ណាខ្ញុំទទួលយកណាបងប្អូនខ្ញុំទទួលយកដោយសារពាក្យខ្លះក៏ខ្ញុំអានអត់បានបើកមើល dictionary ដែរអញ្ចឹងធ្វើឲ្យយើងទលាប់តាមការនិយាយតាមការអីអញ្ចឹងទៅទលាប់ទៅវាខុសណាប៉ុន្តែអរគុណច្រើនដែលបងប្អូនបាន comment ប្រាប់អីចឹងណាបងប្អូនពាក្យនេះអក្សរ s ហ្នឹងគឺសំឡេងរបស់វាសណាសហើយ th ណាបងប្អូន th សំឡេងរបស់វាមានពីរបែបទី1អាន the នេះអានយើងអានដាតចេញមកក្រៅបន្តិចណា the ទី2សំឡេងរបស់វាណាបងប្អូនសំឡេង th សំឡេងរបស់វាមានពីរទី1 the ទី2 the ឧទាហរណ៍យើងអាន thank you ជាទូទៅបងប្អូនអាន thank you គឺអានអត់ទាន់ត្រូវទេ thank you យើងអាន thank you បានត្រឹមត្រូវណាពាក្យហ្នឹងយើងត្រូវអាន thank you តែទម្លាប់អានយើងអាន thank you អានេះយើងអាន something ណា something ប្រែថារបស់អីមួយណាអញ្ចឹង would you like something to drink បាទ would you like something to drink ប្រែថាម៉េចតើអ្នកឯងត្រូវការឬក៏ចង់បានអីផឹកទេឬក៏ឯងត្រូវការភេសជ្ជៈអីផឹកទេបាទ drink ហ្នឹងប្រែថាផឹកថ្នាក់ពាក្យវាជា verb បើថ្នាក់ពាក្យវាជា noun ប្រែថាភេសជ្ជៈហ្នឹងបងប្អូនអញ្ចឹង would you like something to drink តើអ្នកឯងចង់បានភេសជ្ជៈអីញ៉ាំឬក៏ចង់ញ៉ាំភេសជ្ជៈអីណាបាទអញ្ចឹងបាន B គេថាម៉េច Yes I'll have cold water អាពាក្យនេះបើ British English បងប្អូនអ្នករៀនអង់គ្លេសដែលស្រឡាញ់ចូលចិត្តបែបការ pronunciation of English British English បងប្អូនអាន water បើ British English American English បងប្អូនត្រូវអាន water ណា water អញ្ចឹង yes I'll have cold water បាទខ្ញុំនឹងកំងឬក៏ខ្ញុំនឹងញ៉ាំ cold water នឹងទឹកត្រជាក់ណាបងប្អូនទឹកវាត្រជាក់អញ្ចឹង yes I'll have cold water បាទខ្ញុំត្រូវការញ៉ាំទឹកត្រជាក់អញ្ចឹងA គឺសួរចង់ញ៉ាំភេសជ្ជៈអីទេគឺទឹកត្រជាក់បាទបាន A គឺសួរថាម៉េច how about the food អាពាក្យនេះបងប្អូនបាទអាពាក្យនេះគឺយើងអាន food សំឡេងមកវាសិងអ៊ូ food បើជើងណាជើងសេស្តៀងគ្នាដែរបងប្អូនសេចេះF double O ហើយ T ណា F double O T អានឹងអាន food ជើងយើងអាន food ដល់ពេលអាហារអាន food បើជើងអាន food អាហារអាន food គឺជើងយើងអាន food អាហារអាន food បាទអញ្ចឹង how about the food ហើយចុះម្ហូបយ៉ាងម៉េចដែរគឺចង់ដឹងរសជាតិហ្នឹងម្ហូបដែលអ្នកឯងពិសាហ្នឹងរសជាតិយ៉ាងម៉េចដែរ how about the food តើម្ហូបដែលអ្នកឯងញ៉ាំហ្នឹងរសជាតិយ៉ាងម៉េចដែរបាន B គេថាម៉េច Oh it's very tasty ប្រែថាម៉េចអូម្ហូបហ្នឹងមានអីឆ្ងាញ់ណាស់ it's very tasty ហ្នឹងដែលឆ្ងាញ់ណា tasty ដែលឆ្ងាញ់អូម្ហូបហ្នឹងឆ្ងាញ់ណាស់ហើយបាន A សួរថា anything else ហើយត្រូវការអីផ្សេងទៀតទេ
anything else បើបងប្អូននិយាយក្នុងលក្ខណៈសន្ទនាដើម្បីញ៉ាំអាហារត្រូវការអីទៀតទេបើបងប្អូននិយាយក្នុងការសន្ទនាគ្នាទូទៅ anything else មានអីចង់និយាយទៀតទេ anything else មានអីចង់និយាយទៀតទេបាទប៉ុន្តែបើក្នុងនិយាយក្នុងលក្ខណៈនៅឯ restaurant បែបនេះគឺមានន័យថាយើងត្រូវការម្ហូបអីទៀតឬក៏ភេសជ្ជៈអីទៀតទេបាន B គេថាម៉េច no thank you no thank you តែអត់ត្រូវការអីទេបាទអរគុណណា no thank you បាទអត់ត្រូវការអីគេទៀតទេបាទអូខេនេះគឺជាសន្ទនាវគ្គ2ហើយក៏ជាវគ្គបញ្ចប់ណាបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតហើយសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសហើយបងប្អូនកុំភ្លេចយកអ្វីដែលខ្ញុំបានបង្រៀនបងប្អូនយកទៅកត់ទុកហើយសម្រាប់អ្នកដែលចង់ចេះនិយាយអង់គ្លេសបងប្អូនរៀនតន្ទិញ clear សន្ទនានឹងទាំងអស់ណាបងប្អូនកត់ឲ្យរៀនតន្ទិញឲ្យចាំហើយបងប្អូនឧទ្ទេសនាមខ្លួនឯង Mr. A និង Mr. B ទៅហើយនិយាយសារសងគ្នាទៅវិញទៅមកសង្ឃឹមថាបងប្អូនអនុវត្តតាមវិធីហ្នឹងគឺអង់គ្លេសរបស់បងប្អូនគឺចេះនិយាយឲ្យបានអូខេសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀតបាទ